ណាអង្គហ្វ្រេដរីនឹងវារៀងតែពេកដោយសារយើងមាន Xbox ក៏យើងមានអីយ៉ាពេកហ្នឹងបាទតែយើងដូចជាអាឡុតទេអាឡុត Hero ដែលវាចាញ់ការីទេនៅ Late Game ហ៎គាត់ថាហ្គេមនេះគាត់បានតែមឈីបមួយអា Hero អាឡុតហ្នឹងបើចូលមកវាយការីងោះការីដាក់ងាប់វិញព្រោះថាវាចូលឲ្យការីវាយអា Hero ហ្នឹងវាមិន Single Target ការីអញ្ចឹងនៅពេលដែល Hero ហ្នឹង Single Target វាតម្រូវឲ្យ Hero Enemy វាចូលមកគៀកគៀកអញ្ចឹងនៅពេលគៀកគៀកវាយការីងោះការីដាក់ងាប់កោអូខាមេឡាបានដោយបាននិយាយខាមេឡា counter chip ដែរបាទតែមានតារាសនាជួយចាប់ឲ្យព្រោះដងអ្នកខ្លះរើខាមេឡា fail experiment មិនជារោចាប់ប៉ុណ្ណឹងហើយម៉ែគាត់ខាមេឡាដាក់តិចគេរត់តោះលេងបាទកប់ឲ្យតារាសនាលោតទៅមុនងាវទៅតែបាទបើសារ chip វាដូចនិយាយយ៉ាងលូឆ្កែហ្នឹងវា20វិនាទីចឹងភាគរយគេទៅស៊ីមួយ hero មួយ hero វាអត់ទៅមាន team fight អូទី1ហ្នឹងតែបើមាន team fight គេមាន chip ដឹងថាមានមនុស្សមកពី back step ហើយបើជាទូទៅមកតែ chip មួយតែបើសិនជាគេមាន hero one shot damage គេយកជាមួយប៉ាគីតូយាយមែនទៀត yes តែព្រៀមត្រាស់មួយនេះគឺបើទៅមានអត់លត់ក៏មនុស្សគេថា zone team fight ក៏ដល់ដែរបាទអញ្ចឹងខាមឡានឹងខ្ញុំនៅតែនិយាយត្រាយត្រាយទៅសម្រាប់អ្នកដែលតែផាច់គឺដឹងហើយខាមឡាវា counter chip ឆ្ងាញ់ក្នុងចែកទីមួយគឺនៅពេលដែលអាចុំជុំមូវនឹងខាមឡាដាក់ share damage វាឈឺទីពីរនៅពេលអាចុំជុំមូវនឹងខាមឡាវាដាក់ LT ទៅមិន share ទៅ damage ទាំង effect អញ្ចឹងមនុស្សវាមានជើងរត់តាពេលរត់អត់តាន់ផុតយើងវាយមនុស្សវាអត់ដាល់តែយើងវាយ LT chip នឹងទៅ long damage ក៏ទៅ long ជាមួយនឹង effect ក៏ទៅចុះយើង start ណាលឺ LT នឹងយើងដកខាមឡា LT នឹងឲ្យទៅម៉ែមនុស្សវាចុះជួបដល់លេខកោះជាប់នៅតៅគ្នាវិញតែមិនគេមានលេខចាញ់ទេណាតែលេខចាញ់ល្អមើលយកបាទវាដោយតែសេរីអាឡុតក៏វាឲ្យក្វីវាអញ្ចឹងវានិយាយចាញ់ដែរយេមិនសុំងុំជាមួយនឹង LT បាទសិនយកមកអាឡុតយកឧទាហរណ៍ថា LT Xbox ចុះអមែនទេ LT ក៏ដែរ skill ក៏ដែរ LT ធំធំដាក់ត្រូវទៅ5នាក់អូខាមឡាអូរ៉ូមើតាយេបើយេបើយេបើ kill យេបើ kill អឺបាទសិនជាអរនេះគេពងអុកឡុកជាមួយនឹង bug kill បាទចាឡានេះជាមួយនឹងការស៊ីបើប្រច្រាស់ដល់របាននេះយាយគេស៊ីបើប្រច្រាស់ជាមួយនឹងថោថលដែលគាត់សង្ឃឹមថាគាត់នឹងចូលកន្ធែជាមួយនឹងថោថលនឹងយកហ្មងឥឡូវនេះតៅឲ្យជាមួយនឹងការបោះកែបលម៉ាក់ញ៉ោញ៉ោគាត់ឡើយអាយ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 ាជាប់ជាមួយនឹងស៊ីយកភ្លាមភ្លាមលេខ9ដៃកលែងប៉ុន្តែអីដែលខ្ញុំចង់និយាយគឺអាយាជាមួយនឹងអឺអូនហ៎អូបើជាមួយនឹងស៊ីសានាតាតនបាទអឺព្រៀមព្រៀមជាមួយនឹងហ្គេមនេះនៅតែនិយាយតរាអញ្ចឹងថាល្អចំណុចល្អមួយទៀតគឺណៃជាមួយនឹងអឺបាទសិនជាប្រើមួយស្គីលនឹងត្រូវទាំង5 hero ណាគឺឌីមេនឹងវាគុណជាមួយណាម្ចាស់ដើម 100% ជាមួយណា4នាទី50%ទាំងអស់វាបានតែ 300% ឯងតែបើមានអាទីឈីបឡើងដល់ 350% ដោយសារអាទីឈីបវាថែមឲ្យមក target ទៀតអូអញ្ចឹងបានវា perfect counter ហ្នឹងសម្រាប់ខាមឡាទៅលើអាឈីបហ្នឹងទៅទៅទៅបាទបាទចឹងឥឡូវនេះអឺតេនខតែមានតែនៅហ្វីលីពីនឯ counter លេខត្រាខាមឡានឹងធ្នងម៉ែគឺយកមួយនឹងបារ៉ាត់បាទនៅពេលដែលជប់ RT G5 នេះបារ៉ាត់លេបបានតែម្នាក់ពងជប់ទាំង5អញ្ចឹងអាម្នាក់ខាមឡាមែនត្រូវមានខាមឡាមែនថាមានខាមឡាមួយបារ៉ាត់អញ្ចឹងនៅពេលដែលបោះ RT ខាមឡាជប់5លុយណាហ្នឹងគាត់ជប់5ប៉ាំងអាអ្នកដែលជប់ហ្នឹងជប់ណាអាបារ៉ាត់មិនបោះអាពេលបោះហ្នឹងអ្នកដែលមាន purify អាជប់ផ្សេងនេះចុចបានពេលហ្នឹងចុចតែពេលលេបចូលពោះអាអ្នកនៅក្នុងពោះគេបានកាកដែរតែអ្នកនៅក្រៅពោះហ្នឹងជាប់ឆ្កឹងទី1ជាប់នឹងជាសប្រេះចុចឈូរីហ្វាតបានដែរទី2អាអ្នកជាប់ផ្សេងទៀតនៅក្នុងពោះគេបានមិនកាកតែអ្នកនៅក្រៅពោះនេះគេវាយទាំងអស់បោះមកខ្ញុំផោះកាបូននោះសង្ហើចាំតែនៅហ្វីលីពីនគេរបៀបគេអាកាបូននោះវាល្បីពេកគេខោនគេរបៀប counter smooth ហ៎ខ្ញុំឃើញលេខជោគជ័យបានមួយហ្គេមគេមិនគ្មានឃើញហ្គេមណាដកមកទៀតតែលេខចាញ់បានមួយហ្គេមនឹងដូចជាពេលហ្នឹងឲ្យ GPX លេងដឹងអីមិនដឹងខ្ញុំភ្លេចបាត់ហើយដឹងដល់លោយហ្មងសួយអយេតនៅហ្វីលីពីនគេឆ្នៃតារាចាញ់ច្រើនច្រើនបាទក៏មើលឃើញ control control អញ្ចឹងទៅអាតារា surprise ម្ដងម្ដងម៉ៃបន្លោះវាយអីអូយប៉ុន្តែនិយាយមែនដោយសារតែបើយើងបកទៅហ្វីលីពីនហ្វីលីពីនដោយសារតែគេលេងទៅតាមអាមេតាណាធំធំបើនិយាយពីចំនួនអាសាស៊ីនខ្លាំងវិញខ្លាដល់ហ្វីលីពីនទេនឹងខ្លាដល់ហ្វីលីពីនហ្មងដោតខ្លាដល់ហ្វីលីពីនទេនឹងចំនួនអាសាស៊ីនគេគ្រាន់លើអាសាស៊ីនចាញ់ហ្វីលីពីនគេញាក់សាច់ហ្មងអត់មានមកស្អីគេណាអាល់បឺតអាបាក់អីណានេះបើចំនួន KLTZ KLTZ ឯងងាប់គេចាក់ស៊ីងស៊ីងស៊ីង7 8 8 9ដាវលីងឯងងាប់ហើយគេចាក់មានតែកាយរីមិនហ្វីលីពីននឹងបាទតែអាសាស៊ីនតែចេញមកហ្វីលីពីនសាហាវខ្លះបាទតែគាត់ថាចំនួន VY ចូលទៅអុកឡុកអាកន្ត្រក់ Objective ដែលចេញមកពីការអ៊ូរ៉ាហ្នឹងរៀងធ្ងន់កោលេងយកទៅប្រើទៅជោគជ័យគេលេងតាមគ្រប់គ្នាកប់ហ្នឹងអីណៃកប់បាទអញ្ចឹងព្រៀមព្រៀមជាមួយនឹងហ្គេមនៅតែបន្តជាមួយនឹងទី1ដល់30នាទីនេះខ្ញុំណាជាមួយនឹងហ្គេម Flow Farm រៀងខ្លួនប៉ុន្តែអីដែលសំខាន់គឺជាមួយនឹងថតថតទី1អាយ៉ាឆាបក្បាលមួយជាមួយនឹងការឆាបក្បាលទៅលើកប្រុកតែជាមួយនឹងការដកថយយ៉ាងសមត្ថភាពអត់ទាន់មានលូតសូម្បីតែមកគៀលទេបើ20វិនាទីទៀតថតថតទី1ទៅការស្ពនមកបាទជាមួយនឹងយ៉ាមីកាសេ perform ជាមួយ Hero កប្រុកកពីកព្រីកកប្រុកប្រៃ
គេដាល់ទីខាងធ្វើគាត់ដូចគ្នាបោះគប់មកចូលចាក់ថ្មីកន្លែងនេះគប់ចង់ត្រាច់ក៏ខ្វាក់ភ្នែកកណាតភ្លាមភ្លាមឲ្យយោជាមើលមើលអាចធ្វើការយកបានជាមួយនឹងអាទិះនេះដែរទេភិរយអាចនឹងយកបានព្រោះសារតាទិះគាត់រៀងលោឈាមជាអាទិះរបស់គេបោះជាមួយនឹងតតតការ spawn មកខាងទីមហ្វៀនជាមួយនឹងការចាក់ដឿងហែមអត់មានជាមួយនឹង blue bus ឬមួយក៏ red bus អីទេក៏ធ្វើការហូបចុកបុកទ្វាភ្លាមភ្លាមជាមួយដាក់ខ្សែសុបយកសុបយកតែម្ដងជាមួយនឹងការ retreat free យកជាមួយនឹងតតទី1កប់ជាមួយនឹងម៉ាទី skin អតាអនតៃតានបាទអាយ៉ាចាក់អឺចាក់ក្បាលមួយផ្លឹបអត់តមានជាមួយលបែបូទេចាំរកការវាយប្រាអាមានលបែតូចមែនអាលបែតូចមែនអញគេចាក់អាយ៉ាសួតតិចអាហើយពេលនេះលបែតូចមែនហឺអត់ដឹងដែរគេវាយជាមួយលបែគីវបាទបងបើគីវលបែ6ទៅលបែ4តែសំខាន់មិញលបែតូចមែនអត់ដឹងលបែ3នេះអត់ស៊ីបើមកចុះមិញលបែ3យ៉ាម៉ាំងម៉ាំងញោកអត់ដាច់ទេចាយជាមួយ flicker អាជាទូទៅមកចុះមិញគោលបែ4ហ្នឹងតែមិនមិញលបែ3អត់ដឹងដែរបោះអញហែមើលតួនអត់ដឹងនេះគ្នាមើលតួនគ្នាបើអាចដាក់មក class A ត្រជាក់ស្ដោកយកតែម្ដងតែយើងកលេសមកជាមួយការផ្លាប់ថាផ្លែនទីទី3ដាច់ T1 Red ខ្ទេម៉ៃជីមួយថាថលពំក្រំ Shield ក៏ដូចជា Barkill Oh my god ចាំងឡាតចាំងឡាឡានេះអូតាមអត់តាន់វិញ5វិញនេះសារតែខំ5នាទីវាមានអផាសឹងបើសិនជាចាំងឡាបើយើងបងចាំងឡាគេពី level វាមានប៊ូយេយេយេអេសប៉ារីណាបាទចាំងឡានេះតាមអត់តាន់ level 5តាន់ level 6ហើយប៉ុន្តែ game នៅតែមិនងាយស្រួលដូចគេបើគាត់ចាំងបានទេខាងលើគឺវាកម្មដល់2យ៉ាមីកាសេអូដូចគ្នាអត់ដឹងនេះគេមកណាជាមួយតែឈ្នះណានេះគ្នាជាមួយនឹងការចាំវាយយកតែម្ដងជាមួយនឹង map ទាំង3ផ្លូវដូចគ្នាបាទមានអារម្មណ៍ចង់ហិនហោចមិនទេបាទគណៈដល់ភ្លាមភ្លាមយើងក៏លេចមើលជាមួយនឹង game ចាប់ដើមក្រើបទៅបដាបដាជាមួយនឹងការដើរ game lane ពេញនឹងយកតែម្ដងបាទជាមួយនឹង Yami Kaze អ៊ូបាទចង់មកម៉ាទីនេះរៀងធូនកដែរតែដូចនិយាយចឹងរៀងឆ្ងល់ដែរថាមុននឹងមិនបាត់គាត់ level តូចបើមិនចឹងទៅគាត់ level តូចចឹងអាសត្វព្រៃនឹងវាមិនឡើងឈាមតាមនាទីទៅពេលយើង level តូចពេក level យើងក៏តូចអាយធៀមយើងក៏តិចយើងវាយបើឡើងយូរកប់ហើយគេឈរនៅចិត្តនេះទៀត5 10មិនដែរគាត់មកចិត្តឥឡូវយើងតន់ម៉ោងមីអាយុវែងអត់បោះអាចាចូលអុកឡុកវាយចាក់បាយសួតខ្ទេចរៃស៊ីនប៉ែបាត់ហើយអត់តន់ចាប់រឿងទេជាមួយការលោតចូលចាក់ជាមួយ Double Kill ងៃជាមួយ Double Kill Triple Kill ងៃ Triple Kill លោតសតតែម្ដងពីការ Dark Ray Dark Side បើគៀវបន្តទៀតមិនតន់មកចាប់នោះទេជាមួយនឹង Game នេះហើយដូចជា Buy Flow ក្នុងប្រទេសជាមួយក្រុម Team Fiend អាយ៉ារីត្រីរត់យកបានជាមួយរបរគ្នាតែបុកម៉ាំងគប់ពុះក្បាលមកចាស់ចោលអាយ៉ាក្បាលខ្ទេចតែយើងលេងមកជាមួយរត់ធោះទី2ក៏មានការចង់កាត់ខ្សែបុកយកដូចគ្នាបើប្រកាសតាក់រាយ e sport ម៉ាំងប៉ាំផ្លាប់វាយតែប្រមាណតែប៉ុណ្ណោះយកបានជាមួយនឹងធោះទី2បាទយ៉ាងណាវិញមិនអត់មានជាមួយនឹង spare ត្រីឥឡូវយកបានជាមួយរបរគេវិញតែធោះក៏គេយកតារាដូចគ្នាគេទៅកាន់ map សាច់ game របស់ដាក់ e sport មានរបស់លេងយកតែមែនដែរចាំផុតនាទីទី5ប្រកាសល្បែមកឆ្ងាញ់មកព្រោះឥឡូវទីតាមតនវិញហើយបាទតាមតនវិញក៏នៅតែដាច់ពីល្បែនេះគ្នាជាមួយល្បែ7តូនល្បែ9ជាមួយនឹងដាក់ខ្សែទៅលើស៊ីយ៉ូនេះគ្នាមកណាជាមួយនឹង Fade នេះដកមកគឺប្របាក់រជាមួយនឹង Flow លេងឲ្យតនគេនេះគ្នាដាក់សារតែគៀបជាមួយនឹង Flow Fam បាទ Fade នេះនេះរៀងធ្ងន់ដែរបាទនៅក្នុង slot ទី3ចឹងគេអាចចាំបាច់ពេចអីមកញ៉ៃញ៉ៃទេព្រោះរសារតាមយីយ៉ាមីកាសេជាមួយនឹងការ performance chip នេះគឺវាធ្ងន់កកស្រាប់បាត់អោយបាទគេគេជាមួយនឹង flow lane គេគេជាមួយនឹង map គេគេសកត់អ្វីគ្រប់យ៉ាងនេះគ្នាទៅបើយីមានជាមួយនឹងសម្រស់ស្អាតតែទៅវិញលុយនៅគេកាន់យើងគេធ្វើឲ្យចេញតិចគ្នាបាទទៅបើសាច់យើងសប៉ុន្តែរសារតាគេនោះនៅម្ដុំអឺរ៉ុបអីអានឹងគេឆ្លាញ់តែអ្នកខ្មៅខ្មៅស្អែមដែរទេម៉ាច់គ្រប់ចំដែរទេបាទវីរៈបុរសលូឆ្កែច្រាច់អូផ្ដាច់ស្តាន់មួយដាក់ស្គីលមួយម៉ាំងស្អិតផ្លុំខ្លុយតែប្រែដកថយមកប្រៃហេវាយសិនយកឈីបទៅចាប់ហ្វេនីទៀតណាបាទធ្វើទៅណូនេះចាប់ប្រែកែបលហើយបុកអាទីវាយតអូមិញមិញមិញបើសិនគាត់ដាក់អាទីហើយចាំបុកទៅនឹងហ្នឹងទៀតកប់ព្រោះសារពេលបុកអាទីហើយអឺវាមិនលោតផលថលហើយចាំយើងបុកផ្ដាច់មកគ្នាយកមកអត់តតែមិញយើងបុកហើយបើដាក់អាទីមកគ្នាយកមកអត់គេហត់បាត់ហ្នឹងហើយអញយើងបាននិយាយថាធ្វើចាញ់យើងបើយើងធ្វើចាញ់យើងយើងធ្វើឆែសុតកប់បោះចាឡើយនេះជាមួយនឹងការយកបានទី2ត្រេននៃការផ្លាប់ថមឡែន4ទល់ជាមួយនឹង0ជាមួយនឹងការលីតគោវិញគឺរហូតដល់ 76k នៅត្រឹមនាទីទី6យកជាមួយនឹងបលូបោះមួយទៀតដើម្បីស៊ីបាយបោកឆ្នាំកំតិចចោលតែម្ដងកណាដែរធុងកោអីគេកឡាប់ចោលខ្ទេចខ្ទីហើយកងម៉ាតាទួតរូបថតគ្រូសាអីគេបោកចោលពេញអើយគ្នាចូល2ម៉ាំងផ្លាប់ចោលចាំមួយប្រាយយកតែនឹងជាមួយការដាក់សាននៅយកបានជាមួយនឹង200តមិនគេដែរសូម្បីតែមួយទេ89ទល់ជាមួយនឹង0បានហើយធ្ងន់យប់គប់ចោលអត់បីវាយយប់តជាមួយនឹងចែកមកតែយកកលែងនេះប្រកាសដល់ធំមួយយ៉ាងសមត្ថភាពដាច់លោត្រង់3នេះជាមួយការដាក់ខ្លះសៃប៉ុន្តែមិនត្រូវទេ8ចែកនៅធ្វើការដកធំក្រោយវិញដូចគ្នា Triple kill ទៅកាន់ចនីស៊ីជាមួយនឹងត្រីផាត់បានហើយកប់ជាមួយនឹងចនីនៅសកេញ៉ាំតែ burger ខ្លះទៅចនីស៊ីនេះណាគណៈពេលតែខ្មែរយើងញ៉ាំជាមួយនឹងត្រីផាត់ញ៉ាំទៅខ្លះទៅចនីសាច់ផាត់លុយសតជាមួយនឹង Triple kill ទៅលើអាត្រីផាត់ឆ្ងាញ់ណាឥឡូវ Triple kill ពីនេះឯងណាក
កោអត្រីលុយសតជាមួយនឹងការញ៉ាំជាមួយនឹងត្រីផាត់ប៉ះជាមួយនឹងដាងសាយបោជាមួយនឹងចូនីត្រីផាត់3តតតូន1 0 7គីតូន1 0យ៉ាងមិនចេះតែពោមមិនអាចបាត់សូនបានទេពោមគេវាយរបួសស្ងួតមួយដាច់មួយខាងលើនេះគ្នាតាំងពីដល់ឡូហ្គោថ្មីរៀងអេនស្រេមនេះគ្នាគណៈពេលដែលតាពិតជំនួសដែលប៉ះជាមួយនឹង Hyper B ហ្នឹងចង់ទៅមកវាយបោជីរបៀបទេតែក៏តម្លាក់ជាមួយ Distract ខ្លាចគ្រាន់តែបិទ2សូនភ្លាមសភាវាអាក្រក់ໄວລົງໄປທໍລະນີ້ອ່າຢ່າຈອງເລຈແກ້ມຫມູ່ປາມພ្លັບតែນະລະຍະບານຈະມາທີທູຕະແລນການພ្លັບທອບແລນນີ້ກະເດບໍ່ປະການດາງຣາຍການພ្លັບມິດແລນກະໄດ້ຈະການພ្លັບທອບແລນປະການພ្លັບທອບແລນຄືມີຈຸມົນສະກິລຕະແລນຫຼັງໄປໄປບັບຢ່າແຕ່ມະດອງດຽວຈະອາຍນະປະບາບົກតែກະໄລນີ້ດາຈຸມົນສະກິລຕະແລນແມ່ນປັດតែນະການດອກຖອຍມາກາຍມີນີ້ກະອັດຈອງໃຫ້ລົງເຕ7ຕົນຈຸມົນສົນຈະມາການເລືລໍຫໍຕໍ 9K ກະລາສວ່ານະຕຣຳນະທີທີ7ກະລາສ6ດອກໝາຍແມ່ນມືສກໍກາມສະລີນີ້ភ្លាមភ្លាមជាមួយនឹងហ្គេមមិនទាន់ឃើញជាមួយនឹងពលឺនេះទេកំពុងតែបងងឹតខ្លាំងមែនតែសារថាព្រោះសូនគៀបាទកំពុងតែមើលណាគេអ្នកដាច់ចោលទីគេទីគេមកណាគណៈពេលមួយនឹងការចំនួនសសបន្ទុកនេះពូល A ក្តុងក្តាំងយកទៅមែនទេពូល C និង D បានត្រូវតែ post តែថាចាំជួបគ្នាស្អែកជ្រុលចាំយូរហើយចាំស្អែកមួយថ្ងៃទៀតទៅសំខាន់គេបាយមកជុំហើយសើមួយស្មើមួយស្មើអញ្ចឹងបើសិនជាលើកនេះឈ្នះមានន័យថាតដល់ជុំទី2អាហ្នឹងបានមានអ្នក2សូនហ្នឹងណាណាព្រោះនេះជុំទី2ហ្នឹងបាទចង់ញ៉ាំមិនឥឡូវនេះអើយហ្វេនីម៉ាំងមកកាវាសម៉ាំងចាក់ជីជូជូមួយអត់មានចំនួន energy តែ clear ដាច់តាមីនេះតែប៉ុណ្ណោះខ្នាតជំនាន់អូនេះម៉ាឈើចាក់ស្ញេញម៉ាំងផ្លឹបតែត្រូវនេះសោះជិបតាក់ឡកជំនាន់ការរត់ចូលសម្រាប់ខ្លួនចៅយកតែម្ដងមកកន្លែងនេះជំនាន់ការបច្ចៈចិត្តស្មោះសោះជិបតាក់ឡក3 2 1លើកដៃឡើងរំងាប់រត់នៅយ៉ាងណាក៏មនុស្សនេះគ្នាខ្នាពេលមានការហូប្រាប់បែតថាស្មៅនឹងហើយស្មៅនឹងហើយស្មៅនឹងហើយបាទ3 0កាប់ត្រីយកតែមែនដែរ 10k goal ជាងនៅត្រឹមនាទីទី8កន្លះ8តូន0ឥឡូវនេះបើនិយាយពីពងវាការបិទជប់ច្រកគាត់រហូតតែម្ដងជាមួយនឹង game នេះគឺកៃរីម៉ូតឈីមកជួយចាក់ថ្មីមួយប៉ាំផ្លឹបទីពីក្រោយម៉ាំងផ្លឹបតាជាប់ពី3យកតែម្ដងជាមួយការកាប់ចាញ់មកក្រៅសតជាមដៃមានដៃតមានគេដៃទេក្រោយនេះលើយកបានជាមួយរបស់មានរបស់លីណាប៉ុន្តែដាច់សេប៉ាតលីវូបារ៉ាឲ្យបានជាមួយ0បានទេក្រោយនេះជាមួយការបាយ end game យកតែម្ដងរមូកយ៉ាណាសតជាមដៃប៉ាំផ្លឹបទីបំពត់បានមួយគៀងដែរបាទពីការសមាជិករបស់ខាងក្រុមហ្វៀនបាទគណៈពេលដែលយប់មួយនេះគឺជាមួយនឹង player ណាក៏មានជាមួយនឹងបាយទីហើយនឹងស៊ុបអឺគួរដែរតែសម្រាប់ចូននេះផាត់